បាទសូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានតម្រុយ Channel វៀតណាមបាទសូមស្វាគមន៍សាជាថ្មីម្ដងទៀតបាទមកកាន់លោក Channel លោកគ្រូ ZENTO បាទនឹងថ្ងៃនេះដែរគឺថ្ងៃទី25ខែ9ឆ្នាំ2020ពុកម៉ែបងប្អូនហ្នឹងហើយតម្រុយ Channel វៀតណាមលេខច្បាស់ល្អល្អបាទគឺ 99% តែម្ដងគឺសម្រាប់ម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទពុកម៉ែបងប្អូនគឺថាលោកគ្រូក៏មានឲ្យតម្រុយល្អល្អចែកជូនដល់ពុកម៉ែបងប្អូនទៀតហើយហើយបានមើលវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងបើកសញ្ញាកណ្ដឹងម្នាក់មួយផងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅមើលតម្រុយទាំងអស់គ្នាបាទគឺថាតាមរយៈតម្រុយគឺលោកគ្រូឲ្យលេខ2ខ្ទង់ប៉ុស A B C D បាទលេខ2ខ្ទង់ប៉ុស A B C D ហើយនឹងលេខពិសេសខ្ទង់ O ហើយនឹងសម្រាប់លេខធំ3ខ្ទង់តែម្ដងបាទប៉ុស A B C D តែម្ដងបាទហ្នឹងហើយអញ្ចឹងយើងនឹងឲ្យលេខគ្រប់ទាំងអស់តែម្ដងបាទឥឡូវយើងក៏លេខមកមើលប៉ុស្លេខ2ខ្ទង់បាទលេខ2ខ្ទង់ប៉ុស A B C D គឺលោកគ្រូឲ្យលេខ25បាទលេខ25ហើយនឹងលេខ36ហើយមួយទៀតគឺលេខ71បាទលេខ71ប៉ុស A B C D ហ្នឹងហើយចុងក្រោយគេគឺលេខ18តែម្ដងបាទគឺមានលេខ25លេខ36ហើយនឹងលេខ71ហើយនឹងលេខ18បាទបងប្អូនចឹងខ្ញុំតែពួកបងប្អូនយកទៅចាក់ហេងហេងចូលលុយគ្រប់គ្នាបាទហ្នឹងហើយឥឡូវយើងអស់ពីលេខទីខ្ទង់ប៉ុស A B C D មកយើងគឺចូលទៅដល់លេខពិសេសខ្ទង់អូបាទពួកបងប្អូនលេខពិសេសខ្ទង់អូបាទលេខពិសេសខ្ទង់អូគឺលោកគ្រូឲ្យតែ2លេខទេបាទលោកគ្រូសិនតូឲ្យតែ2លេខទេគឺឲ្យលេខ40បាទលេខ40ហើយនឹងលេខ90បាទចំពោះលេខពិសេសខ្ទង់អូគឺលេខ40ហើយនឹងលេខ90បាទហ្នឹងហើយហើយមួយទៀតគឺលេខធំបាទលេខធំ3ខ្ទង់បាទលេខធំ3ខ្ទង់ប៉ុស A B C D បាទលេខធំ3ខ្ទង់ប៉ុស A B C D គឺលោកគ្រូឲ្យតែមួយលេខទេគឺលេខពិសេសតែម្ដងពួកបងប្អូនអាចចាក់បុកតែម្ដងទៅដើម្បីទទួលបានប្រាក់កម្រៃអីគ្រាន់ដោះស្រាយយឺតទៅអញ្ចឹងណាហ្នឹងហើយគឺថាលេខ522តែម្ដងបាទលេខ522បាទនេះគឺលេខពិសេសបាទលេខពិសេសខ្ទង់អូអឺសូមអធិស្ឋានគឺលេខ3ខ្ទង់បាទហ្នឹងហើយហើយសូមបញ្ជាក់ឡើងវិញបាទពួកបងប្អូនដើម្បីឲ្យច្បាស់តែម្ដងគឺថានេះគឺជា Channel តម្រុយឆ្នោតវៀតណាមថ្ងៃ25ខែ9ឆ្នាំ2020បាទលេខច្បាស់ល្អល្អ 99% តែម្ដងបាទសម្រាប់ពេលល្ងាចនិងពេលយប់បាទពេលល្ងាចនិងពេលយប់បាទគឺថាលេខល្អល្អតែម្ដងហើយម៉ោង 4:30 នាទីហើយនិងម៉ោង 6:30 នាទីហ្នឹងហើយហើយខ្ញុំសូមបញ្ជាក់ឡើងវិញគឺចំពោះលេខគឺលេខ2ខ្ទង់ប៉ុស A B C D បាទលេខ2ខ្ទង់ប៉ុស A B C D គឺមានលេខ25បាទលេខ25លេខ36ហើយនឹងលេខ71ហើយមួយទៀតគឺលេខ18តែម្ដងហើយចំណែកលេខពិសេសខ្ទង់អូសគឺលោកគ្រូឲ្យតែ2លេខទេលេខពិសេសខ្ទង់អូសហ្នឹងគឺមានលេខ40បាទលេខ40ហើយនឹងលេខ90បាទគឺលេខគុតគុតតែម្ដងលេខ40និងលេខ90បាទហើយចំណែកគឺលេខ3ខ្ទង់ប៉ុស A B C D វិញគឺថាមានលេខតែមួយលេខតែប៉ុណ្ណោះគឺលេខ522បាទ522ហើយលេខគឺលេខ3ខ្ទង់ហ្នឹងហើយហ្នឹងហើយអញ្ចឹងតាក់ទងតម្រុយឆ្នោតរបស់លោកគ្រូគឺមានតែប៉ុណ្ណឹងទេបាទសម្រាប់ពុកម៉ែបងប្អូនយកតែសងណាចាក់ទៅត្រូវហេងហេងគ្រប់គ្នាបាទហ្នឹងហើយបានមើលវីដេអូនេះហើយចុចខ្លឹកជួយចុច Subscribe និងបើកសញ្ញាកណ្ដឹងហើយចុច Like ហើយ Comment ម្នាក់មួយមកនៅខាងក្រោមវីដេអូដើម្បីទទួលបានតម្រុយឆ្នោតវៀតណាមល្អៗជាប្រចាំថ្ងៃតែម្ដងអ្នករបស់គ្នាបាទហ្នឹងហើយចឹងដែរវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទជួបគ្នានៅវីដេអូក្រោយសម្រាប់ថ្ងៃស្អែកជាបន្តទៀតបាទហ្នឹងហើយសូមអរគុណច្រើនបាទសូមជម្រាបលា